ជាទីស្រឡាញ់យើងដល់អាទិត្យទី4នៅក្នុងរដូវរងចាំជិតដល់ពេលវេលាដែលព្រះយេស៊ូវប្រសូតនៅក្នុងពិភពលោកនេះជិតដល់ពេលវេលាដែលយើងត្រូវតែទទួលស្វាគមន៍ព្រះពន្លឺរបស់ព្រះអង្គនៅក្នុងភាពងងឹតនៃជីវិតដើម្បីឲ្យពន្លឺនេះបំភ្លឺជីវិតរបស់យើងផ្ទាល់នៅពេលព្រះនាងម៉ារីបានទទួលដំណឹងពីទេវទូតហ្គាប្រីអែលដូចជាបានស្ដាប់ថ្ងៃនេះនៅក្នុងគម្ពីរដំណឹងល្អបន្ទាប់មកព្រះនាងម៉ារីគាត់ឆ្ងល់ព្រះនាងម៉ារីដូចជារំភើបព្រះនាងម៉ារីសួរថាធ្វើដូចម្តេចដើម្បីកើតឡើងប៉ុន្តែព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយព្រះនាងម៉ារីដើម្បីឲ្យព្រះនាងម៉ារីទៅជាអីទៅជាម្ដាយរបស់ព្រះយេស៊ូវមានន័យថាដើម្បីឲ្យផ្ទៃពោះរបស់ព្រះនាងម៉ារីទៅជាផ្ទះដំណាក់យ៉ាងពិសេសដើម្បីទទួលស្វាគមន៍ព្រះជាម្ចាស់បងប្អូនជាទីស្រឡាញ់យើងបានស្ដាប់នៅក្នុងអត្ថបទទី1ថាគេកំពុងឆ្ងល់គេថាសូមគិតមើលទៅយើងរស់នៅក្នុងដំណាក់ធ្វើអំពីឈើដ៏មានតម្លៃណាស់រាយហឹបនៃព្រះជាម្ចាស់ស្ថិតនៅក្នុងព្រះពន្លឺធ្វើអំពីក្រណាត់សម្ពុតគេកំពុងឆ្ងល់ស្ដេចរស់នៅក្នុងផ្ទៃឈើដែលធ្វើដោយឈើថ្លៃណាស់ប៉ុន្តែព្រះជាម្ចាស់ផ្ទាល់ដោយសារពេលនិយាយអំពីហឹបជាកន្លែងដែលគេដាក់វត្តមានរបស់ព្រះជាម្ចាស់ផ្ទាល់ព្រះជាម្ចាស់ផ្ទាល់នៅក្នុងអីនៅក្នុងព្រះពន្លឺមួយធ្វើមិនមែនដោយឈើដែលមានតម្លៃប៉ុន្តែធ្វើអំពីក្រណាត់សម្ពុតដែលថោកបំផុតតើគូសុំឬអត់ថ្ងៃនេះដែលយើងស្ដាប់គម្ពីរដំណឹងល្អអំពីព្រះនាងម៉ារីទទួលដំណឹងពីទេវទូតហ្គាប្រីអែលយើងឃើញព្រះនាងម៉ារីទៅជាអីទៅជាព្រះដំណាក់ដើម្បីទទួលស្វាគមន៍ព្រះយេស៊ូវដែលកំពុងយាងមកព្រះជាម្ចាស់បានរើសព្រះនាងម៉ារីដែលគ្មានចំពេលបាបព្រះជាម្ចាស់បានជ្រើសរើសព្រះនាងម៉ារីដែលជាព្រហ្មចារីនីដ៏វិសុទ្ធដើម្បីឲ្យទៅជាព្រះពន្លឺដើម្បីទៅជាព្រះដំណាក់មួយយ៉ាងពិសេសដើម្បីទទួលស្វាគមន៍ព្រះយេស៊ូវនៅក្នុងពិភពលោកនេះថ្ងៃនេះជាពេលវេលាដើម្បីគិតពិចារណាតើយើងដែលជាគ្រីស្ទបរិស័ទតើយើងរៀបចំអីខ្លះដើម្បីទទួលស្វាគមន៍ព្រះជាម្ចាស់ព្រះជាម្ចាស់មិនត្រូវការមានផ្ទៃឈើដ៏មានតម្លៃព្រះជាម្ចាស់មិនត្រូវការមានកន្លែងមួយធ្វើដោយថ្មយ៉ាងស្អាតបំផុតប៉ុន្តែព្រះជាម្ចាស់ត្រូវតែទទួលត្រូវការតែមានមនុស្សម្នាក់ដែលមានចិត្តគំនិតដែលមានសេចក្តីស្រឡាញ់ដែលមានអំណរសប្បាយដូចព្រះនាងម៉ារីពីដើមដោយសារតាមពិតព្រះនាងម៉ារីពីដើមបានទទួលស្វាគមន៍ព្រះយេស៊ូវនៅក្នុងដួងចិត្តរបស់ព្រះនាងនៅក្នុងផ្ទៃពោះរបស់ព្រះនាងនៅក្នុងអំណរសប្បាយនៅក្នុងសេចក្តីស្រឡាញ់នៅក្នុងចិត្តបរិសុទ្ធដោយធ្វើព្រះハរតីរបស់ព្រះជាម្ចាស់នឹងដែលមានប្រសាថានាងខ្ញុំជាអ្នកបម្រើរបស់ព្រះជាម្ចាស់ពិតមែននេះជាអ្វីដែលព្រះជាម្ចាស់ទ្រង់ទ្រង់រង់ចាំនៅក្នុងវិហារនីមួយៗនៅក្នុងភូមិភាគភ្នំពេញទោះបីយើងអាចជួបគ្នាយ៉ាងតិចក៏ដោយខ្ញុំបានអញ្ជើញឲ្យគ្រីស្ទបរិស័ទគណៈកម្មការលោកឪពុកយកចិត្តទុកដាក់ដើម្បីរៀបចំកន្លែងយ៉ាងស្អាតបំផុតដើម្បីបង្ហាញថាពិតមែនយើងមានអំណរសប្បាយពិតមែនយើងសប្បាយចិត្តទោះបីជួបគ្នាតិចក៏ដោយទោះបីកម្មវិធីរបស់យើងមិនអាចប្រមូលរាប់ពាន់នាក់ដោយសារព្រំដែងដែលយើងទទួលពីព្រោះ COVID-19 ប៉ុន្តែយើងដឹងថាអំណរសប្បាយត្រូវតែស្ថិតទេការស្វាគមន៍របស់ព្រះយេស៊ូវត្រូវការយ៉ាងរ៉េតេបំផុតដើម្បីឲ្យយើងទៅធ្វើជាព្រះពន្លឺមួយដ៏មានតម្លៃបំផុតដោយសារជាព្រះពន្លឺដ៏មានជីវិតដោយសារជាព្រះពន្លឺធ្វើដោយឈាមធ្វើដោយសាច់ធ្វើដោយញើសធ្វើដោយកម្លាំងធ្វើដោយសេចក្តីស្រឡាញ់ធ្វើដោយចិត្តគំនិតដែលចេញពីដួងចិត្តរបស់យើងពីដើមតាមពិតប្រសិនបើបងប្អូនស្ដាប់អត្ថបទទី1សាជាថ្មីរឿងព្រះពន្លឺរៀបចំដោយក្រណាត់សម្ពុតមួយឬរៀបចំដោយឈើដោយមានតម្លៃមិនសំខាន់ទេអ្វីដែលជាសំខាន់បំផុតជាអ្វីដែលព្រះជាម្ចាស់បាននិយាយនៅក្នុងអត្ថបទទី1គឺព្រះជាម្ចាស់
មានវត្តមាននៅក្នុងប្រជារាស្ត្ររបស់ព្រះអង្គវត្តមានរបស់ព្រះជាម្ចាស់នៅក្នុងប្រជារាស្ត្ររបស់ព្រះអង្គគឺព្រះជាម្ចាស់ដែលជ្រើសរើសទីតាំងដើម្បីនៅគឺព្រះជាម្ចាស់ដែលមានព្រះបន្ទូលថាយើងស្ថិតនៅជាមួយអ្នកគ្រប់ទីកន្លែងដែលអ្នកទៅពេលយើងស្ដាប់នេះហើយយើងយល់ហើយវត្តមានរបស់ព្រះជាម្ចាស់នៅក្នុងដួងចិត្តរបស់យើងកន្លែងណាដែលយើងនៅព្រះជាម្ចាស់គង់នៅកន្លែងណាដែលយើងទៅព្រះជាម្ចាស់ទៅដែរមានន័យថាទាំងនៅក្នុងទុក្ខលំបាកទាំងនៅក្នុងអំណរទាំងនៅក្នុងពេលវេលាដែលយើងមានសេចក្តីសង្ឃឹមទាំងនៅក្នុងរដូវ COVID-19 នេះយើងត្រូវតែមានគំនិតថ្មីដើម្បីស្វាគមន៍ព្រះយេស៊ូវដោយសារកន្លែងដែលយើងនៅយើងដឹងថាព្រះជាម្ចាស់គង់នៅនឹងនេះជាអ្វីដែលព្រះនាងម៉ារីបានយល់ភ្លាមពេលទេវទូត Gabriel យាងមកដើម្បីសួរសុខទុក្ខព្រះនាងម៉ារីដើម្បីបង្ហាញថាដោយសារជាព័ត៌មានមិនស៊ូយោបល់ព្រះនាងម៉ារីឯកភាពមិនឯកភាពប៉ុន្តែជាព័ត៌មានហើយនៅពេលហ្នឹងនៅពេលព្រះនាងម៉ារីបានទទួលព័ត៌មានមួយយ៉ាងពិសេសទៅជាមេដារបស់ព្រះជាម្ចាស់ណែនាំឲ្យព្រះនាងម៉ារីឆ្លើយភ្លាមនាងជាអ្នកបម្រើរបស់ព្រះជាម្ចាស់មែនដោយសារព្រះនាងម៉ារីបានយល់ព្រះជាម្ចាស់បានជ្រើសរើសគាត់ទោះបីអីប្លែកបំផុតប៉ុន្តែបានជ្រើសរើសគាត់របៀបណាព្រះវិញ្ញាណដ៏វិសុទ្ធនឹងយាងមកសន្តិដ្ឋលើនាងគឺឫទ្យានុភាពរបស់ព្រះដ៏ពងពូបំផុតនឹងគ្រប់បាំងនាងហើយនាងព្រះនាងម៉ារីយល់អស់ហើយយល់នៅក្នុងអត្តកម្បានដ៏អស្ចារ្យដែលព្រះជាម្ចាស់បានរៀបចំហើយប៉ុន្តែព្រះនាងម៉ារីស្វាគមន៍ព្រះយេស៊ូវភ្លាមដោយសារយល់ថាគាត់ទៅជាព្រះដំណាក់របស់ព្រះជាម្ចាស់ដ៏មានជីវិតដើម្បីធ្វើដំណើរនៅក្នុងលោកនេះនិងដើម្បីណែនាំឲ្យព្រះយេស៊ូវមានទីលំនៅនៅក្នុងពិភពលោកនេះដូច្នេះថ្ងៃនេះខ្ញុំអញ្ជើញដើម្បីអញ្ជើញព្រះសាគមនីមួយនៅក្នុងភូមិភាគភ្នំពេញឲ្យយកចិត្តទុកដាក់ទៅជាព្រះពន្លឺមួយដ៏ពិសេសទៅជាព្រះដំណាក់មួយដ៏ពិសេសស្អាតបំផុតដើម្បីស្វាគមន៍ព្រះយេស៊ូវដែលយាងមកដើម្បីឲ្យយប់បណូអែលទោះបីយើងគ្នាតិចក៏ដោយយើងដឹងថាព្រះយេស៊ូវមានកន្លែងមួយដើម្បីប្រសូតដើម្បីនៅដោយសារនៅឃើញពេលព្រះយេស៊ូវបានប្រសូតហើយនៅទីក្រុងនៅភូមិបេតលេហែមនៅពេលនោះផ្ទះសំណាក់ពេញអស់ហើយមណ្ឌលសុខភាពអត់មានទេប៉ុន្តែរកឃើញកន្លែងមួយលោកយូសេហ្វបានរកឃើញកន្លែងមួយហើយកន្លែងមិនសំខាន់ប៉ុន្មានទេជាក្រោលគោមែនប៉ុន្តែសំខាន់បំផុតគឺវត្តមានរបស់ម្ដាយសំខាន់បំផុតគឺវត្តមានរបស់ឪពុកសំខាន់បំផុតគឺប្រជារាស្ត្រដែលមកថ្វាយបង្គំដូចជាគ្រូកងវិលដូចជាអរាចាដូចជាប្រជាជនមួយចំនួនដែលមកថ្វាយបង្គំដល់ព្រះយេស៊ូវដែលប្រសូតហើយនេះជាអ្វីដែលសំខាន់បំផុតទីកន្លែងស្អាតមិនស្អាតមិនសំខាន់ទេដោយសារកន្លែងណាមួយក៏ស្អាតលុះថាតែយើងរែកតែស្វាគមន៍នៅក្នុងសេចក្តីស្រឡាញ់យើងឃើញតាមភូមិនីមួយពីព្រឹកឡើងតាមផ្ទះនីមួយយើងធ្វើយើងបោះសម្រាមដើម្បីឲ្យកន្លែងយើងស្អាតដើម្បីស្វាគមន៍ជាផ្ទះឈើក៏ដោយជាផ្ទះធ្វើដោយស័ង្កសីក៏ដោយជាផ្ទះធ្វើដោយថ្មដោយក្បឿនពិសេសក៏ដោយសំខាន់គឺរបៀបដែលយើងរៀបកន្លែងយើងរបៀបដែលយើងរៀបចំអនាម័យរបៀបដែលយើងស្វាគមន៍ភ្ញៀវពេលគេមកដល់របៀបដែលយើងរែកតែភ្ញៀវដែលធ្វើដំណើរតាមផ្លូវសូមអញ្ជើញអង្គុយលេងជាមួយយើងមួយផ្លែតនេះជាអ្វីដែលសំខាន់បំផុតបងប្អូនជាទីស្រឡាញ់សូមនឹកឃើញលោកអាប់រ៉ាហាមនៅពេលគាត់មានភ្ញៀវ3នាក់ដែលកំពុងធ្វើដំណើរលោកអាប់រ៉ាហាមឃើញគេពីចម្ងាយនិងអញ្ជើញឲ្យគេអង្គុយលេងជាមួយគាត់ហើយនៅពេលហ្នឹងលោកអាប់រ៉ាហាមបានទទួលដំណឹងអីទទួលដំណឹងថាប្រពន្ធគាត់ដែលជាស្ត្រីចាស់អស់ហើយទៀតនឹងទទួលកូនមួយដែលគាត់ចាំពីយូរហើយកូននេះឈ្មោះអ៊ីសាអាកដោយសារលោកអាប់រ៉ាហាមបានទទួលស្វាគមន៍ភ្ញៀវ3នាក់ហើយភ្ញៀវ3នាក់នេះបីដូចជាព្រះជាម្ចាស់ផ្ទាល់ដែលយាងមកសួរសុខទុក្ខលោកអាប់រ៉ាហាមដូច្នេះយើងដឹងថាព្រះយេស៊ូវយាងមកនៅក្នុងយុគព្រះយេស៊ូវប្រសូតមែនប៉ុន្តែព្រះយេស៊ូវកំពុងយាងមកជារៀងរាល់ថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃយើងជួបមនុស្សម្នាក់ដែលអាចជាព្រះយេស៊ូវដែលកំពុងសួរសុខទុក្ខយើងពីមួយថ្ងៃទៅមួយថ្ងៃយើងជួបបងប្អូនដែលគ្មានសេចក្តីសង្ឃឹមប៉ុន្តែជាវត្តមានរបស់ព្រះយេស៊ូវដែលកំពុងយាងមក
ដើម្បីសុសកទុកយើងដែរដូច្នេះតើយើងអាចទទួលស្វាគមន៍គេដែរតើយើងរៀបចំចិត្តគំនិតដើម្បីរេតេដល់មនុស្សទាំងអស់ជាពិសេសមនុស្សដែលគ្មានសេចក្តីសង្ឃឹមតើយើងយកចិត្តទុកដាក់ដើម្បីឲ្យព្រះពន្លឺដែលយើងមាននៅក្នុងដួងចិត្តរបស់យើងទៅជាកន្លែងមួយយ៉ាងស្អាតបំផុតដើម្បីស្វាគមន៍ជានិច្ចនៅក្នុងការរេតេដូច្នេះថ្ងៃនេះយើងសូមព្រះជាម្ចាស់ជួយយើងដើម្បីឲ្យព្រះសាគមន៍របស់យើងនៅក្នុងស្ថានភាពដែលយើងមានសពថ្ងៃណែនាំមកយើងយល់ថាយើងជាព្រះដំណាក់របស់ព្រះយេស៊ូវយ៉ាងពិសេសកន្លែងណាដែលយើងនៅកន្លែងនឹងព្រះជាម្ចាស់នៅដែរកន្លែងណាដែលយើងទៅកន្លែងនឹងព្រះជាម្ចាស់ទៅដែរដូច្នេះនៅក្នុងមួយអាទិត្យកាន់មុខនេះជាពិសេសនៅក្នុងថ្ងៃដែលព្រះយេស៊ូវប្រសូតឲ្យព្រះវិហាររបស់យើងឲ្យជីវិតរបស់យើងផ្ទាល់ទៅជាទីលំនៅមួយយ៉ាងពិសេសដើម្បីស្វាគមន៍ព្រះយេស៊ូវប៉ុន្តែដោយដឹងថាព្រះយេស៊ូវយាងមកតាមរយៈបងប្អូនឯទៀតព្រះយេស៊ូវយាងមកតាមរយៈអ្នកជំងឺនេះអ្នកក្រីក្រនឹងចាស់ជរានេះកូនក្មេងនេះអ្នកពិការនឹងបងប្អូនដែលគ្មានជីពឹងដែលមានទុរគតពេញជីវិតព្រះយេស៊ូវយាងមកតាមរយៈគាត់ដែរដូច្នេះយើងអធិដ្ឋានដើម្បីឲ្យចិត្តគំនិតរបស់យើងទៅជាចិត្តគំនិតយ៉ាងស្អាតបំផុតដូចព្រះនាងម៉ារីពីដើមដោយយើងហ៊ានឆ្លើយអស់ពីដួងចិត្តដូចព្រះនាងម៉ារីបានឆ្លើយទៅទេវទូតហ្គាប្រីអែលនាងខ្ញុំជាអ្នកបម្រើរបស់ព្រះជាម្ចាស់សូមធ្វើតាមព្រះハរតីរបស់ព្រះអង្គចុះអាមែន